ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចានដែលមានចំណងជើងថាសាច់ចង្កៀងអាយ៉ាស្ងាត់ស្ងាត់យាយស្រួយពេចពេចប៉ះពុណ្ណយបាត់ដល់ថ្នាក់គ្រប់គ្នាសើចលង្ហាទឹកភ្នែកពិសេសត្រង់ឈុតចាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកនិងមហាជនទូទៅមិនតិចអ្នកទេ បច្ចុប្បន្នយាយស្រួយនោះដែលជាអ្នកលក់ផលិតផលតាមអនឡាញដល់ល្បីឈ្មោះម្នាក់ដែលមានថ្វីមាត់ដល់ពូកែមើលលើកណាក៏មិនអាចទប់សំណើចបានដែររហូតមានគេយកទៅត្រូលជាញឹកញាប់ថែមទៀតផងបច្ចុប្បន្នយាយស្រួយកំពុងជោគជ័យខ្លាំងក្នុងមុខជំនួញរបស់ខ្លួនហើយក៏កំពុងសាងក្តីសុខនិងសុភមង្គល ក្នុងគ្រួសារដ៏តូចមួយរបស់ខ្លួនផងដែរជាពិសេសជាមួយកូនស្រីសំណប់ចិត្តគឺអូនភិងភិងតែម្ដងចំណែកកាលពីថ្ងៃទី 15 ខែមករាឆ្នាំ 2022តើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះគេឃើញយាយស្រួយពេចពេចប៉ះពុណ្ណយក្នុងកម្មវិធីកំពង់ល្បីមួយឈ្មោះអ្នកចិត្តខាង ធ្វើឲ្យពុកម៉ែបងប្អូនសើចលង្ហាទឹកភ្នែកតាំងពីដើមដល់ចប់ជាពិសេសត្រង់ឈុតកំពូលអ្នកឡាយទាំងពីរគឺយាយស្រួយនិងពេចពេចមកជួយឡាយលក់នៅក្នុងហាងពូណយមើលចាប់ភ្លាមគ្រប់គ្នាចូលខមមិនព្រាបថាបើមិនសើចទៅចម្លែកសើចកាំងមក มันซ้ายมันหยอกเลยบานเมินอ้ายดอลให้อ้ายแต่เมินยายซวยดังแต่สายสบายมองซ้ายจะรังป๊อซ้ายจะโหดมองโจลจัดกอดแต่งปีกบเมนจกป๊อนะสายเปกខ្ញុំលេចនោមហើយចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន នឹងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា